Xin mời chơi ông quý cho. Ông chấm đề là tổ bông bạc bản tổ sạm nạc cả vì phía xa đánh đau lựa ông hết nơi cả bằng cờ bản tì sân thị bà sò một phí mũi nâng cúc nơi bản tì bệ thị cuộc ta Khmer. Cả làm chí là người cả ông phí giật thân là phép vật đồng miên ở vật đồng miên phía kỳ để trời cho rùm sạm nạc cả nơi ngày này. Xong cực lộc bật thiên. ភិក្ខុដែលបានចូលរួមក្នុងដំណើរការនីតិវិធីក្នុងថ្ងៃនេះមានវត្តមានគ្រប់ចំនួនលើកលែងតែមេធាវីការពារជនជាប់ចោតអវត្តមានម្នាក់គឺលោកហ្វ្រង់សូរូ Anh rẻ thì không khéo nó chuẩn chụp chọt một căn chờ riêng buồn của chỗ xe nơi tin đi. Ông nhóm đẹp xung chùm riêng đó là ông xâm nạc ca thằng mũ tha nơi thằng ngày này dưới mình tố cả phía phía xa đánh đáo lựa ông hết nơi cả bằng cát mình tì xanh tị bà xô một phí mùi nâng cúc nơi mình tì bệt cút ta khám ai hơi chìa bằng tố tiết hơi một nâng ông nhóm đẹp của cụ vị tì ca này chùn từ xã bề nhà bằng tố nơi xâm nua xua đó chùn chọc cháu ông nhóm đẹp xung រំលឹកដល់សាភិញ្ញានិងភិក្ខីដែលចូលរួមនៅក្នុងកិច្ចពិភាក្សាដេញដោលអាចតាំងសំណួរដល់ជនជាប់ចោតនៅក្នុងសមនាការនេះគឺកម្រិតត្រឹមតែអង្គហេតុដែលត្រូវធ្វើសមនាការគឺការបង្កើតមន្ទីរសន្តិបាលស.21នឹងគុកនៅមន្ទីរពេទ្យគុកតែប៉ុណ្ណោះអង្គជំរះនឹង កាត់នៅសំណួរទាំងឡាយណាដែលមានការពាក់ព័ន្ធជាមួយនឹងអង្គហេតុក្រោយទៀតឧទាហរណ៍អនុវត្តគោលនយោបាយបកនៅក្នុងមន្ទីរស.21ឬក៏ចំនួនប្រាប់ប្រវត្តិឬក៏ប្រតិបត្តិការស.21ជាដើមហើយសូមបញ្ជាក់ថាអង្គជំរះបានរៀបចំការវិភាគនៃដំណើរការសកម្មភាពតាមអង្គហេតុនេះហើយភាគីទាំងអស់មានឱកាសគ្រប់គ្រាន់នៅក្នុងការ សិក្សាសំណុំរឿងក៏ដូចជាការលើកយកបញ្ហានានាមកសួរដេញដោលដល់ជំនួយចោតដល់ភាគីដែលពាក់ព័ន្ធនៅក្នុងរឿងក្តីដើម្បីឲ្យដំណើរការប្រព្រឹត្តទៅប្រកបដោយភាពយុត្តិធម៌ហើយអង្គហេតុទាំងអង្គហេតុទាំងផ្ខតាងគឺត្រូវលើកយកមកបង្ហាញឆ្លុះបញ្ចាំងនឹងការសួរដេញដោលយ៉ាងត្រឹមត្រូវនៅក្នុងសមនាការប៉ុន្តែ អង្គជំរះរៀបចំចាត់ចែងរបៀបនេះគឺជាវិងមានភាពចំបុកចំបល់ហើយក្នុងគោលបំណងដើម្បីរៀបចំឲ្យការប្រព្រឹត្តទៅនៃដំណើរការសម្ដនាការបានឆាប់រហ័សផងជាកិច្ចបន្តសូមអញ្ជើញសហប្រញ្ញាឡើងបន្តនៅសំណួរដែលសហប្រញ្ញាប៉ុនប៉ងសួរដល់ជនចាប់ចោតសូមអញ្ជើញ Good morning, Mr. President, Your Honours. Thank you very much. I'm aware I've taken up a lot of court time already. I have just a few points of clarification, if I may. Mr. Kang Kek-il,
Yesterday, we showed you a number of confessions upon which you had written some words. Can I understand correctly that you say that all the words you wrote on the confessions were dictated to you by Nat, or were some of them your own work? That's my first question. Thank you, that evidence suffices. I'm reminded just to clarify that response. Just to you mean yes, all the annotations you made were dictated by Nat, dictated, were written by you on the dictation of Nat. Is that what you say? Sorry, to be clear. You told us yesterday about when you were asked to seize documents. I'm sorry, I think it was Monday, you told us. You were asked to seize documents from the Lon Nol regime. Can I ask you to confirm whether the documents you seized contained the names of people who were later arrested and then smashed at S21? Any of the documents that you seized, you were ordered to seize after the fall of the Lon Nol regime and before the operation of S21, whether any of those documents contained the names of former officials from the previous regime and those people were then arrested and executed at S21. ខ្ញុំសូមជម្រាបបញ្ជាក់ថាឈ្មោះពួកនគរបាលជាតិមានតាំងពីកិញ្ចធម្មតារហូតដល់អគ្គនាយកនគរបាលជាតិលោកលីងៅប៉ុន្តែយើងខ្ញុំអត់មានឃើញនរណាមកក្រៅពីឈិតអ៊ីវម្នាក់ទេដែលគេឲ្យតាំងខ្ញុំយកមុនដែលគេបញ្ជូនពីជនបាលមកតាំងពីដូចតាំងពីមុនខ្ញុំទៅយកបានអាអាល់ប៊ុមរបស់នគរបាលជាតិទៀត ឯងចំណែកអាល់ប៊ុមរបស់អេតាម៉ាឡូមានប៉ុន្តែគ្មានឃើញបានអាណាម្នាក់មកខ្ញុំបានអត់បានផ្ទៀងផ្ទាត់ទេខ្ញុំក៏នឹងដឹងថាបានអាល់ប៊ុមអេតាម៉ាឡូមកខ្ញុំដឹងថាលន់ណល់គាត់ជាម៉ាឡូដែលឡាប្រមៀររបស់ប្រូម៉ូសិនក្រៅពីនោះឈ្មោះទៅយកពីគុយជាអាអាមកច្រើនណាស់អត់បានផ្ទៀងទេនឹងជម្រាបដោយត្រង់អត់បានផ្ទៀងទេសរុបមកនិយាយមកម៉ាត់ឯកសារអស់នឹងខ្ញុំអត់បានផ្ទៀងទេ Was it your understanding that the names of the people in the documents were people who were to be eliminated, executed as enemies of the revolution?
ខ្ញុំមិនបានគិតដល់បញ្ហានេះទេມັນអាចបញ្ជាក់ភ្លាមឯបានទេក៏ប៉ុន្តែខ្ញុំគាត់រីជំរាបប៉ុណ្ណេះការសម្រុតសម្រាំងពួកទីហ៊ានចាស់ពលិសចាស់អ្នករដ្ឋការចាស់គេធ្វើចាប់តាំងពីដល់17មេសាមកលហូតដល់សមក 6 ឆ្នាំមកវិញទឹះរបស់គេគេមានហើយក្នុងការចាប់អ្នករដ្ឋការចាស់នេះពិតក៏ប៉ុន្តែបញ្ជីដែលប្រមូលបានមកហ្នឹងក៏មិនបានយកទៅផ្ទៀងនឹងអាចឈ្មោះដែលគេចាប់បានមកដែរនេះជាការពិតមួយទៀត So, can you help us? What was the purpose of your collecting the documents from all of those former regime locations? ខ្ញុំគ្មានបានទទួលការណែនាំទេ បាននេះថាប្រមូលមកដើម្បីតាមដានរកចាប់ពួកទីហ៊ានចាស់ពួកបលិសចាស់ខ្ញុំគ្មានបានការណែនាំទេនេះនិយាយពីមេខ្ញុំពីលើមកធំមេលោកគ្រូសំសេននឹងអត់បានទទួលការណែនាំផ្ទាល់ទេក៏ប៉ុន្តែជាយុទ្ធសាស្ត្រទៅថ្ងៃក្រោយមិនដឹងយ៉ាងម៉េចទេនេះសូមជម្រាបប៉ុណ្ណេះ You have told us about teenagers and adolescents that were used to work in S21. With Mr. President, your leave, I would like to put a response that the accused gave to the co-investigating judges on the screen and have my national colleague read it out to him. ការសាកសួរក្រុមសង្កេតហើយសូមឲ្យអានដើម្បីបញ្ជាក់ថាតើនោះគឺជាអ្វីដែលគាត់បាននិយាយមែនទេ Thank you. The document is the answers to the co-investigating judges on the 1st of April 2008, document reference D67, and in Khmer, the ERN number is 001776222. Perhaps if the audiovisual unit could switch to Mr. Ford's computer and he can put it onto the screen. Does the President wish me to invite the Greffier to read this document, or would the President wish Mr. Tan Senarong to read the document? បានអនុវត្តរួចហើយគឺកឡាមជីជាអ្នកទទួលខុសត្រូវក្នុងការអាននេះហើយអាននៅចំណុចដែលគូសរង្វង់អសក្រហមនេះមែនទេកឡាមជីអាននៅចំណុចដែលមានអសដែលមានរង្វង់បន្ទាត់ក្រហមគូសជុំវិញ សំណួររបស់លោកសហជីវកម្មសើបអង្កេតតើមានមេគានយោបាយច្បាស់លាស់តេតិននឹងការជ្រើសរើសកុមារដែរឬទេតើពួកគេមានត្រូវបានប្រើប្រាស់ដើម្បីលាតត្រដាងជនក្បត់នៅក្នុងក្រុមគ្រួសាររបស់ពួកគេដែរឬទេឆ្លើយមេគាតែមួយគត់គឺគេទុកចិត្តកសិករក្រីក្រនិងកសិករកណ្ដាលថ្នាក់ក្រោម ចំពោះកុមារដែលខ្ញុំបានជ្រើសរើសដើម្បីធ្វើការនៅស 21
ដែល ខ្ញុំ អាច ទុក ចិត្ត បាន ហើយ បើ តាម ខ្ញុំ ដឹង មិន ដែល មាន ការ លាត ត្រដាង ពី ជន ក្បត់ នៅ ក្នុង គ្រួសារ របស់ ពួក គេ នោះ ទេ ខ្ញុំ និយាយ ចំពោះ តែ ករណី របស់ ខ្ញុំ តែ ប៉ុណ្ណោះ រឿង អ្នក ផ្សេង ទៀត ខ្ញុំ មិន ដឹង ទេ I'm sorry, Mr. President, that wasn't the passage that we had intended to be read out. If you would give me a moment, I can verify this with my national colleague. Yes, I'm sorry, Mr. President, that wasn't the passage that we had intended to be read out. I'm sorry, Mr. President. Is it possible for the audiovisual just to switch off the live feed from Mr. Ford's computer and we will resolve it? I do apologize. Thank you, Mr. President. We've resolved the issue. I do apologize. We were displaying the question after. Of course, with Mr. Ford and myself not speaking Khmer, we have to verify with our national colleagues. If I can please invite Mr. President, you to direct the audiovisual unit to switch again to Mr. Ford's computer, and the Greffier can perhaps read the passage that has been outlined. Thank you. And the box that is outlined in red is the passage that we should have read out first time. Thank you. អសដែលមានបន្ទាត់ក្រហមគូសព័ទ្ធជុំវិញនេះសំនួររបស់លោកសហចក្រសហប្រាជ្ញាជនត្រូវចោទបាននិយាយកាលពីម្សិលមិញអំពីការប្រើប្រាស់កុមារឲ្យធ្វើការងារវាហាក់ដូចជាថានៅទូទាំងប្រទេសកុមារក្មេងៗត្រូវបានគេប្រើឲ្យធ្វើជា ធ្វើជាអាចកងការពារហើយគេអាចគិតថាក្មេងទាំងនេះត្រូវបានជ្រើសរើសដោយសារតែពួកគេងាយស្រួលទទួលរងឥទ្ធិពលនិងបញ្ចូលមនោគមវិជ្ជាតើជនត្រូវចោទមានអ្វីនិយាយទេតើតឹងនឹងបញ្ហានេះតើនៅស21មានស្ថានភាពពិតប្រាកដយ៉ាងដូចម្តេចដែរឆ្លើយវាជាការពិតហើយដែលថាកុមារក្មេងៗ ត្រូវបានប្រើឲ្យធ្វើការនៅ 21 ក៏ដូចជានៅកន្លែងផ្សេងទៀតដែរពួកគេត្រូវបានប្រគល់ឲ្យធ្វើការងារប្រើកម្លាំង
hai pe kla ka ngia kong ko kong ka pia rư ka ngia baing chai mho hop a ha tẹt tong nang latthaphiep baing chô monokom vichia doy ngiai srul khnyom som niyei tha doy sa tae puok ke neu khmeing puok ke doy chia krodas so muoy dai ke aich so se rư ku avai dai ke chong so se rư ku. Thank you, Mr. President. If you could perhaps direct the audio-visual unit to transfer the screen once again back to the main courtroom. And my question to the accused, having heard the question and response in the chamber of the investigating judges, can you confirm that in fact some of the young children were indeed used as guards at S21? My first question. លោកព្រះអញ្ញាជាទីគោរពបញ្ហានេះមានចោតហើយនឹងខ្ញុំបានបញ្ជាក់ឡើងជាបន្តបន្តបន្ទាប់បញ្ហាសំខាន់បំផុតដែលខ្ញុំនៅចង់ចាំមិនភ្លេចគឺចម្លើយដែលខ្ញុំបានជម្រាបលោកជំទាវខាត់រ៉ៃថាកុមារទាំងអស់នេះខ្ញុំផ្ទាល់ខ្លួនជាអ្នកអប់រំ ឯងចំណែកជាក់ស្ដែងអ្នកណាទៅឯណាខ្ញុំអត់ច្បាស់ទេក៏ប៉ុន្តែនិយាយអញ្ចឹងវាអាក្រក់មើលអាក្រក់ស្ដាប់ពេកកុមារដែលចូលមកសមក 6 មនោគមវិជ្ជាមួយច្បាស់លាស់កុមារធំប្រែជាកងការពារឬកុមារតូចរកស្មើឲ្យញ៉ាំស្រាយសូមបញ្ចប់នេះ Thank you for that clarification. Mr. President, I asked a question as it was not clear in the English translation that I heard that the accused said that these teenagers were in fact employed as guards. Thank you. Mr. Kankik, you my last question on this issue. Do you confirm your statement that you made to the co-investigating judges that these children were like a blank piece of paper on which one could write whatever one wanted? នេះជាគោលគំនិតពិតរបស់អ្នកនយោបាយគ្រប់ភាគីគ្រប់និន្នាការនយោបាយចំពោះកុមារខ្ញុំតិចឬច្រើនទទួលឥទ្ធិពលពីអ្នកនយោបាយបកគុណនេះដូច្នេះចាត់ទុកកុមារដូចក្រដាស់ស្អាតអញ្ចឹងយើងចង់គូរ ដែលមាននិន្នាការបដិវត្តន៍និន្នាការគុំរីយ៉ាងម៉េចយើងគូបានតាមចិត្តយើងចង់ស្អាតហើយបើប៉ះកុមារអ្នកក្រទៀតខ្ញុំបានលើកពាក្យស្លោកមួយរួចហើយថាកូនអ្នកក្រឆាប់នឹងក្តីដាក់ពូជអីដោះពូជនោះនឹងដែលខ្ញុំជ្រើសរើសមកនឹងសន្តិកុមារជាកូនអ្នកក្រយកគេមកបង្វក់យកគេមកបង្វឹកមនោគមវិជ្ជាមួយដែលខ្ញុំពេញចិត្ត Thank you.
My last issue, Mr. President, concerns another answer that the accused gave before the co-investigating judges, and this was made on the 23rd of August 2007, document D13, the Khmer reference ERN 00146555256, and in English the reference is 00147569. Can I please invite Mr. President, you to require the audiovisual team to transfer the screen again once more to my colleague, Mr. Ford, so we can put up before the chamber the passage to read by the graphier. លោកត្រីខ្សែកុលវិធីអាននៅអសដែលមាននៅក្នុងបន្ទាត់ក្រហមគូសជុំវិញនេះសំនួរអឹមអិលយើងនឹងឃើញដោយគិតអំពីបរិបត្តនៃដំណើរការរបស់បាក់នីពេលនោះតើលោកគិតថាបាក់អាចរក្សាទុកមនុស្សដែលអត់មានធ្វើអ្វីធ្វើអីដែរឬទេឆ្លើយ ខ្ញុំសូមរំលឹកថាកាលពីលើកមុនលោកចៅក្រមបានសួរខ្ញុំថាហេតុអីបានជាគេតែងតាំងខ្ញុំឲ្យធ្វើជាប្រធានខ្ញុំបានឆ្លើយនាពេលនោះថាខ្ញុំមិនដឹងអីអំពីការតែងតាំងនោះទេនេះជាចម្លើយដែលឆ្លើយហេតុការជាក់ស្ដែងនៅមានចម្លើយមួយទៀតដែលខ្ញុំមិនទាន់ហ៊ានជម្រាបជូននាពេលនោះគឺហេតុផលដែលឆ្លើយលើការវិភាគរបស់ខ្ញុំការវិភាគនេះវាវែង តែបើលោកចៅក្រមអនុញ្ញាតខ្ញុំសូមជម្រាបឆ្លើយទី1ខ្ញុំសូមនិយាយអំពីមតិរបស់វ៉នវ៉េតក្រោយដែលគេចាប់គាត់គាត់ថាបងប៉ុលនេះជាមនុស្សដែលយកជើងត្រមេកនេះជាពាក្យបុរាណកម្ពុជាដោយឃើញខ្ញុំវ៉នវ៉េតកាន់ក្រសួងឧស្សាហកម្មដែលមាន មនុស្សរាប់ម៉ឺននាក់បងប៉ុលចាប់ដើមសង្ស័យខ្ញុំខ្ញុំដូចគិតថាពីរបីថ្ងៃមុននឹងយកមតិនេះទៅប្រាប់នួនជាដើម្បីចង់ដឹងប្រតិកម្មរបស់គាត់នួនជាឆ្លើយផងថាវ៉នវ៉េតវាធ្វើអីកើតព្រោះក្នុងអង្គភាពមួយមួយមានគេមានឯងមតិនេះខ្ញុំជឿថាពិតទាំងពីរដូច្នេះគេយកខ្ញុំមកដាក់ពីលើ 703នៅស.23នេះដើម្បីឲ្យខ្ញុំជាផ្នែកជាច្រមុះគេបើកាលណា703ចាប់អាវុធផ្ទុះកណ្ដាលទីក្រុងវិញតើគេអាម៉ាស់ប៉ុណ្ណាតាមពិតនៅក្នុងស.23មានតែ703ទេដែលមានលទ្ធភាពចាប់អាវុធឯចំណែកម.13ចាស់មានយុទ្ធជនមិនដល់10នាក់ផងនិងមិនធ្លាប់ប្រយុទ្ធ Thank you, Madame Greffier. Mr. President, if you could invite the audiovisual unit to switch back the television screen. And my question to the accused concerns his statement before the investigating judges that he was, quote, the eyes and the nose of the party at S21, unquote. My question is, do you confirm that you were given specific instructions by your superiors to report on any activities of Division 703 that were considered
treasonous or tricks or tactics as you described yesterday. ជំរាបលោកព្រះអញ្ញាការវិភាគរបស់ខ្ញុំនៅពេលដែលខ្ញុំឆ្លើយនឹងសំណួររបស់លោកចៅក្រមម៉ាសៃលឺម៉ុងជាខ្លឹមសារនៅតដែលថ្មីថ្មីនេះក៏ខ្ញុំបានជំរាបអង្គសវនាការយើងថាគេទុកខ្ញុំជាបែករេរបស់គេក៏នៅតដែលដោយដែលខ្ញុំបានរៀបការជំរាបលោកចៅក្រមម៉ាសៃលឺម៉ុងហើយហើយក៏ដូចជាខ្ញុំបានរៀបការជំរាបលោកចៅក្រមឡាវែងដែរ សរុបមកវិញតើការអនុវត្តជាក់ស្ដែងយ៉ាងម៉េចនៅពេលដែលខ្ញុំធ្វើអនុប្រធានរបស់ណាតពីខែ10ដែលខ្ញុំចូលទៅចាប់ដៃពេញលਿੰងជាមួយណាតក្នុងការងារស21 មេមិនដែលហៅណាត់ទៅតែម្នាក់ឯងទេហៅខ្ញុំទៅផងនេះជាព្រឹត្តិការណ៍មួយព្រឹត្តិការណ៍មួយទៀតខ្ញុំគិតថាដល់ពេលណាមួយកងនឹងបានខ្ញុំរាយការណ៍ជូនអង្គសវនាការអំពីណាត់ចាប់មនុស្សដោយអនុអត្តនោម័តដែលខ្ញុំប្រងរាយការណ៍ជូនមេរឿងនេះវិញដូច្នេះ ក្រោយមកក្រោយពីណាត់ចេញទៅខ្ញុំធ្វើប្រធានមិត្តហោជាអនុប្រធានមិត្តហោគ្មានសិទ្ធិទៅប្រជុំជាមួយមេតែទៅប្រជុំជាមួយមេជាមួយខ្ញុំទេតែកាលណាហៅទៅប្រជុំមានតែខ្ញុំពីអ្នកមេគាត់សុខសាន្តខ្ញុំនឹងមេក៏ប៉ុន្តែខ្ញុំនៅជាអនុប្រធានមេហៅណាត់ទៅគឺហៅខ្ញុំទៅដែរនេះវាសរបញ្ជាក់ឲ្យឃើញយ៉ាងក៏ប៉ុន្តែបញ្ជាគាត់ថាអ្ហែងតែយកការពី730អីអញគ្មានទេគោលការណ៍បាក់គេមិនធ្វើអញ្ចឹងទេ គោលបកការបកគេមិនធ្វើអញ្ចឹងទេក៏ប៉ុន្តែសេចក្តីទុកចិត្តរបស់គេវាសម្លែងដល់ឃើញអញ្ចឹងដែរតាមការប្រតិបត្តិបែបនេះហើយដូចខ្ញុំនិយាយជាមួយម្សិលមិញជាមួយលោកចៅក្រមធូមនីអំពីខ្ញុំក៏លេចមើលទៅក្រោយវិញតែរបៀបសម្រាប់ហ្នឹងរបៀបសម្រាប់ជុំរងគ្រោះហ្នឹងវាខុសគ្នាហើយមេគេឲ្យខ្ញុំទៅតាមដានខ្ញុំបានសរុបជូនលោកចៅក្រមធូមនីគឺសរុបជូន អង្គសវនាការយើងទាំងមូលតាមរយៈលោកចៅក្រមធូមនីថាគេមិនមែនមិនទុកចិត្តត្រឹមតែណាទេគេមិនទុកចិត្តបំពេញរយ៣ទៅទៀតនេះតាមសកម្មភាពដែលយើងក៏លេចមើលទៅក្រោយវិញសរុបមកវិញខ្ញុំសូមឆ្លើយជាមួយលោកព្រះអញ្ញាម៉ាម៉ាត់គេមិនបញ្ជាទេថាឯងទៅយកការពីបំពេញរយ៣បើឲ្យអញអត់គោលការណ៍ចាត់តាំងរបស់ប៉ាក់ផ្សេងអ្នកឯងជាអនុប្រធានអ្នកឯងមកធ្វើការជាមួយប្រធាន So, do you confirm that you were the eyes and the nose of the party, as you stated before? អរគុណលោកព្រះអញ្ញាដែលសួរបញ្ហានេះពាក្យជាភ្នែកនឹងជាច្រមុះវាម្យ៉ាងទេពាក្យដែលថាបៀកសេរហ្នឹងវាកាន់តែច្បាស់លាស់ណាស់ទៅទៀតហើយដែលខ្ញុំពាក្យខ្ញុំរៀបការជូនលោកចៅក្រមឡាវែងថ្មីថ្មីនេះមិនមែនត្រឹមតែជាភ្នែកច្រមុះទេលោកព្រះអញ្ញាជាបៀកសេរគេណា Thank you, Mr. President. The co-prosecutors have no further questions for the accused at this stage, although they would make one observation that, as the accused has talked about many different other issues, not specifically related to the establishment of S21, we will defer our questions on those issues to that later time. Rather than taking up any more court time now. The final matter that I wish to raise is to
request the President's permission to very, very briefly place on the audio-visual screen the interactive presentation of Zoran Lesic that we filed in document form the other day. And it's not the intention of the co-prosecutors to ask the court to play this in full, but just to illustrate to the court how useful it might be in future examinations of either the accused or witnesses. And it is proposed to take less than a minute to show the court how this presentation operates. And if the President would invite the audiovisual unit to transfer the screen, we can do that very, very briefly. Thank you very much. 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 Thank you, Mr. President. I should stress that this is not an OCP presentation. This is an expert report that was commissioned by the co-investigating judges and produced independently by an expert who operates from the ICTY. So the first slide shows an aerial view of Phnom Penh. And the court will see that there are two circles, one in the bottom right indicating Chom Ek and one in the top left indicating Phnom Penh S21. The court will see that there is an arrow when the cursor is pointed at either of those two locations. And first, if I can ask Mr. Ford to click on the Phnom Penh S21 button, that zooms the camera in to the location immediately around S21. The court will notice that there are a number of red numbers on the aerial photograph. Each of those aerial photographs represents each of those red numbers represents a photograph at that particular location, locations which were mentioned either by the accused or by witnesses in their interrogations by the judges. And the court will see that there is a pink section in the middle of the page, which, as we can see, represents S21. The cursor can be directed to any of those numbers or that pink box. And if I can invite Mr. Ford to click on the central pink box representing S21, we get the following picture, which again is an aerial photograph of the five principal buildings of S21, A, B, C, D, and E. The court will notice there are blue circles in various locations of the photograph. If you click, if one clicks on any of these blue dots, and Mr. Ford is now clicking just next to building A, the court will see a side view of detention building A at S21. And if the court wishes to present this in more detail to the accused or to any witness, the person operating the computer can move their mouse button to a particular location on the screen. And the court will see that the location of the mouse is directly in the middle of the page, and it is transferred to an arrow. When an arrow appears on the screen, that indicates there is a photograph upon which the cursor can be clicked. And can I invite Mr. Ford to click, as he has done? That shows the position in building A of one of the cells, and we can again click into the cell to show more detail of the cell itself. And again, we can click further through the window, and
the court will see some of the photographs, one of the photographs taken at the reconstruction of S21. To return to the previous photograph, the cursor needs to be placed at the top of the screen, and we will return to the position from where we came. As I said, we don't intend to present any more detail of that to the court, just to remind the trial chamber that that is on the case file. It is an expert report created by the co-investigating judges, and it is there for the assistance and use of all parties in these proceedings. Thank you, Mr. President. I have no further questions or observations. ໃນສາທຸມົງວັນຫມົກຮູບພຽບປະກະດີຫຼັງໄວ້ທີ່ໄດ້ບັນຕໍນີ້ອ້ອງຍຸມເດສົມປະກົນວິທິການນີ້ຈຸນຕືເມດະວີຕຳນາງឲ្យດໍາບັນດັງລັດປະວິນີໄດ້ມີໂອກາດໃນການຕັ້ງສຳນວນສູ່ດອລຈຸນຈັບຈາດ ពាក់ព័ន្ធទៅនឹងអង្គហេតុដែលយើងកំពុងតែដាក់ពិភាក្សាដេញដោលនេះដោយចាប់ផ្ដើមតាមលំដាប់ពីមេធាវីតំណាងឲ្យដើមម្ដងរອບនេះក្រុមមួយមុននឹងតាមលំជាបន្តបន្តសូមអញ្ជើញមេធាវីតំណាងឲ្យក្រុមមួយសូមអរគុណលោកប្រធាន នៅក្នុងក្រមមួយខ្ញុំមានសំណួរពី3សំណួរដើម្បីសួរទៅជនជាប់ចោតនៅក្នុងសំណួរទី1របស់នាងខ្ញុំគឺពាក់ព័ន្ធទៅនឹងបញ្ហាឧបករណ៍នៅក្នុងការធ្វើទារុណកម្មនៅក្នុងសំណួរទី1ខ្ញុំសូមសួរទៅខាងជនជាប់ចោតនៅក្នុងពេលដែលគាត់បង្កើតនៅមន្ទីរស-21ជាលើកដំបូងតើមានការកំណត់ពីបញ្ហាឧបករណ៍ធ្វើទារុណកម្មដូចជាខ្នោះឬក៏ច្រវាក់អេផ្សេងៗនឹងដូចជាករណីរំពាត់ឬក៏ករណីអេផ្សេងៗដែលសម្ភារៈផ្សេងៗដែលអ
Cầm chiếc chiếc thập tài nốt. Ta ơi, bê đại bóng cả đồng bồn, miên ca cầm nọt dạng đôi mà đại đá. Đưa có miên ca bạch chôm, đồng bê cầm nọt tha ta thở miên ốp cò bạp na xâm rạp ra bạc nâng nông mần tì xô mà phê mùi. Xâm ơi, lúc đôi mẹ ta ở chui bằng hai, bị bánh hai trong đội ni. ជំរាបប្រសាទលោកប្រធានខ្ញុំសូមឆ្លើយជាមួយនឹងកញ្ញាស្រីណាស្រីណាដោយតទៅសម 21នេះខ្ញុំនិយាយថាដូចតដែលមានតម្លាបន្តអំពីនគរបាលកងពល 803 ម៉ោងលិបៀបធ្វើទរណកម្មលិបៀបឃុំខាំង របៀបយកចម្លើយរបៀបយកមនុស្សទៅកំទេចវាមានលក្ខណៈមួយរបស់គេហើយក៏ខ្ញុំជឿថានគរបាលរបស់ខ្មែរក្រហមទូទាំងប្រទេសដូចជាជាមិនរួចពីទរណកម្មធ្វើគ្រប់តែគ្នាតាំងពីចិត្តសពមកក៏ប៉ុន្តែដោយឡែកសូម ជំរាបបញ្ជាក់កញ្ញាស្រីណាថានៅពេលដែលខ្ញុំចូលទៅកាន់កັບកិច្ចការនឹងណាត់ខ្ញុំមាននិយាយគ្នាពីរឿងតម្រងធ្វើទរណកម្មតម្រងទរណកម្មណាត់ក៏ចូលចិត្តណាស់អាឆក់អគិសនីទូរស័ព្ទរបស់វិញនេះជារូបភាពដែលណាត់ក៏ពេញចិត្ត ជាគោលការណ៍កំណត់ត្រឹមប៉ុណ្ណឹងទេទូរស័ព្ទល្វីក៏ប៉ុន្តែអនុវត្តមិនមែនទូរស័ព្ទល្វីណាភ្លើងចាំង IP 120V នេះច្បាស់
นี่ฉบับที่ปีขยมนี่ทั้งตัวโรสเอนาที่ยมยมจันทร์ไอปลาตรมปวดที่นี่ที่ปีที่ใบเทียดขยมกรมลึกได้ทางการได้คำนึงหมดใบนุบงวนคือวนเวทกับเป็นจันทร์นั่งจอดสมองพลาสติกวันนี้จำนวนนุ่งยืนตัวสมองในหน้าบ้านเข้มยี่มุ่ยนานเข้มท่าอาสมองนั่งช้ำกระทั่งนะพลิกลุ่นติ้งงอปอะไรนึงมาดิวัวได้จำไรอ๋อเรื่องดอลยืนเตียนนี่วิธีที่ใบไอ้จำในวิธีที่บุญคือวิธีบ่อธิการแล้วก็บาดเจ็บปลิบบอลนอนเยอะจังดักกันใส่เลยจะมองอย่างไรจะตะกันสิจูดโจจะมากระเข็คอคอมันตุ้งสันหลบเตียงโอ้จะหลังอาตึกเจงเมาบางมันกี้จับดามสู้จำไรต่อตะเตียนอันนี้มนุษย์ขมิ้นปีเสาก็สันหลบได้ก็ได้จังหางงบได้มาดีดูชนะวิธีได้ยิงขยมปีกรอจมวยหนังนัดปันไหนการอนุวัตต์ต่อมาเตี้ยในเปรตนัดเพื่อประเทศมันนั่งยึดกันเอาอนุวัตปนาริกับปนักเข้มชื่อทาวิธีเดปลายจะตูเติ้งในเปรตนัดกับทวีจะประเทศปลายจะปีตีมุ้ยคือวิธีแบบไปได้มีขนาดตูเติ้งปิงปฏิปฏิให้นวิธีที่ปีอาจช็อกใส่เพลิงโดยลุยตูสับไหลนี่ตีปีนี่สมบัติยะปนักไอ้กับในวิธีที่ใบดุดมันมีนาปลาได้อาจช็อกตามยมอ๋อนี่อาจจะสมองพลาสติกอาจมีเนื้อทั่วคลาสนี่คือสมบัติยะอันเป็นวิธีทั่วเตียงรุ่นกรรมได้ยังขย่มปีกรอดจมูกหนังนาดไอจำไหนเนื้อสู้เมียนประมาณประเภทอันนั้นคือมันจำเรียบองศาวนาการจะบาดหลวงหายคือสมในยิ้มแต่อันเป็นวิธีทั่วเตียงรุ่นกรรมเอาสอบติดตามสมัวระบบกัญญาสินาสินาปนเลยสมรบเทียนจีบมันเล็กลงไปได้จีไอเมียนกาพรจะล้ำให้สำนัวไปจีเมียนกาปนปองสัวแต่หยุดจับเจ้าอ่อมปีกาเกิดกู้อ่อมปีอุปกรณ์ซ่อมแบบนี้มันเมนระเบียบไปอุปกรณ์โดยทางเกี่ยวกันหรอที่กันไล่ปกูลแต่แบบจองชูหรือก็จีหนบองเอฟซียังไปที่ขนมกาเกิดกู้ปีอุปกรณ์แต่งอ้อมยมมาปลายพระยังมันเกิดกูคณิตีให้ผมพบในอุปกรณ์นั้นยังเรียบจำอย่างไรผัวเปียเปียปอนนั้นสำนัวเรียบจำบังเกิดซ้อมมาเผยมวยยังสำนัวไปให้เจ็บตามขยมดับยุลคือสำนัวปนปองซัวคือระเบียบนี่คลายคือระเบียบนี่ยังสำไปเจริญเหมือนแต่สำนัวบ่มนองในการซัวตรมตรีได้การตั้งไข่ประบอกขยมนี่ลูกใส่กัญญาเมตุวีบ่ញុំក៏បំណងគឺដោយលោកប្រធានបានមានប្រសាសន៍មិញអញ្ចឹងសូមជំរាបចោទឆ្លើយនឹងសំណួរនេះការរៀបចំនៅឧបករណ៍សម្ភារៈដែលសម្រាប់ប្រើប្រាស់នៅក្នុងការអនុវត្តភារកិច្ចនៅវសរ21ការរៀបចំដំបូងណាអរគុណលោកប្រធានដូច្នេះខ្នោះចង្វាក់មិនមែនជាឧបករណ៍ធ្វើទរណកម្មទេអានេះជាឧបករណ៍ឃុំខាំងវាមានលក្ខណៈទូទាំងប្រទេសហើយไอ้จำนายอุปกรณ์ได้อันในงานไอ้ปลาตำบงนุ่งคือมีนรมปวนให้นางอาตุรสับใดสำหรับลอยไอ้เฉาะไอ้จำนายโปโตสำหรับจองประจุไอ้นุ่งขมิ้นดีให้ก็ขมันชื่อต้องแต่ซอกหลอดอะไรนี่ทำมีนกับช่วยไอ้เฉาะตึกกระบาลขนมอ่างไอ้อัดดีโดยฉะนั้นการก่อการตำบงกำหนดปัญหาไอ้มีนแต่ตุรสับลอยปวดหายนึ่งไอ้เนี่ยคลาสอยู่สมองพลาสติกอยู่ตะปลาบานนี่ตะมงคือใบหนึ่งสมบัติชอบว่ากับอเมริกาสมองคนខ្ញុំសូមបន្តទៀតតកតងទៅនឹងបញ្ហាឧបករណ៍ទៅលើការខំខាំងវិញម្ដងតកតងទៅនឹងបញ្ហាខ្នោះក៏ដូចជាសម្ភារៈផ្សេងផ្សេងដូចជាមានក្រែនៅក្នុងរូបភាពដែលលោកប្រញ្ញាបានបង្ហាញពីអំបញ្ញមិញនេះយើងក៏បានឃើញដែរដូចជាមានក្រែមានដែកអីផ្សេងផ្សេងដើម្បីខំខាំងទៅលើជនតកតោះ
នៅក្នុងមន្ទីរស.21តើឧបករណ៍ទាំងនោះតើលោកយកមកពីខាងណាដែរឬមួយក៏មានការប្រជុំពិភាក្សាដើម្បីកំណត់ថាតើនឹងយកឧបករណ៍នោះសម្រាប់មកឃុំឃាំងនឹងតើមានការប្រជុំគ្នារវាងមេថ្នាក់លើឬមួយក៏គ្រាន់តែរវាងត្រឹមតែប្រធានពន្ធលោកណាឬក៏ជាមួយនឹងលោកផ្ទាល់ឬមួយក៏មានថ្នាក់លើដូចជាលោកសុនសែនអីក៏បានចូលរួមពិភាក្សាដេញដោលគ្នាដើម្បីបង្កើតឲ្យមាន ទម្រង់នៅក្នុងការខំខាំងនឹងដោយយកឧបករណ៍នឹងយកមកឲ្យឧបករណ៍នឹងបានមកពីកន្លែងណាជំរាបប្រសាសន៍លោកប្រធានខ្ញុំសូមឆ្លៃនឹងសំណួរកញ្ញាស្រីណាដូចតទៅខំខាំងដាក់ខ្នោះមានគេរូបភាពមួយក្រោយ17មេសាដែលយើងមានលទ្ធភាពធ្វើខ្នោះបានវាហៅថាខ្នោះនោះមានរនងដៃ វែងទៅហើយមានកងដាក់ជើងពេលដេកក្នុងកាលពីសម័យយើងខ្ញុំនៅមន្ទីរ13អមលាំងដោយរកខ្នោះអស់របានក៏ប៉ុន្តែដោយឡែកខ្នោះនៅស.21នេះមានតាំងពីគុកតាខ្មៅមកហើយមិនដឹងគេយកពីណាមកថែមទៀតធ្វើថែមទៀតក៏មិនដឹងក៏ប៉ុន្តែអាចខ្នោះមួយចំនួនយកពីគុកធំមកគុកធំភ្នំពេញហ្នឹងក៏មានខ្នោះដែរ នេះប្រភពខ្ញុំអត់បានដឹងទេហើយកញ្ញាសុខស្រីណាចង់ដឹងថាតើនេះជាការសម្រេចរបស់ខ្ញុំនឹងណាត់ក្នុងគណៈកម្មាធិការស.21នេះឬក៏ជាការសម្រេចពីលើមកសូមបីថាសូមជម្រាបបញ្ជាក់ជូនអង្គសហអនាការថារឿងអស់នេះអត់មានពលរវល់ដល់មេទេ ជាភារកិច្ចដែលមេកំណត់មកឃុំឃាំងឲ្យជាប់កុំឲ្យរត់រួចឃុំឃាំងឲ្យជាប់កុំឲ្យសម្លាប់ខ្លួនបានសួរចម្លើយចាប់ហើយរងចាំសេចក្តីសម្រេចចំពោះជំនុំមនុស្សសំខាន់មនុស្សសំខាន់សងភីមួយយកចេញខ្លួនឯងសរុបមកវិញរឿងខ្នោះរឿងចង្វាក់រឿងអីអីនេះជារឿងដែលខ្ញុំពីរអ្នកក្នុងគណៈកម្មាធិការម្ចាស់ការ ជាមួយណាជាពិសេសគេម្ចាស់ការរួចមុនខ្ញុំទៅចូលទៅធានាឧបធានទៅទៀតអត់បន្តរបល់ដល់មេទេសូមបញ្ជាក់ខ្លួនឯងសមអគុណឥឡូវនេះខ្ញុំសូមបន្តសំណួរទៅសំណួរទី2ដែលពាក់ព័ន្ធទៅនឹងប្រភេទអ្នកទោសខ្ញុំចង់សួរថាតើនៅក្នុងមន្ទីរស.21ដែលរៀបចំឡើងនឹង មានការកំណត់ថាតើប្រភេទអ្នកទោសបែបណាដែលបញ្ជូនគួរតែបញ្ជូនមកស.21នឹងអ្នកទោសប្រភេទបែបណាដែលគួរតែបញ្ជូនទៅមន្ទីរផ្សេងៗទៀតតើមានការកំណត់បែបនឹងដែរឬទេសូមជម្រាបកញ្ញាស្រីណាក្នុងតាមចម្លើយដែលសួរខ្ញុំនេះ ដំបងស.21នេះវាជាមន្ទីរនគរបាលកងពលកំពុល83រយៈកាលដំបងគឺជារយៈកាលសម្រិតសម្រាំងអ្នករដ្ឋការចាស់ទាហានចាស់និងប៉ូលីសចាស់របស់លន់នល់រយៈកាលដំបងនេះសហចៅក្រុមស៊ើបអង្កេតក៏វិភាគហើយនឹងសន្និដ្ឋានដែរគឺជាអុកក្រិតកម្មដែលប្រព្រឹត្តឡើងដោយកងពលនានា រយៈកាលដំបងនេះគេជំនះប្រជាជនគេលួចចាប់នីតិហានយកទៅកំទេចសម្ងាត់ហើយបន្តមកទៀតណាត់មានផលប្រយោជន៍ផ្ទាល់ខ្លួនផងពីរដើរសុំច្បាប់មេយកពាក្យស្លោកថា ទៅសុំដារឹសយមមនុស្សសំខាន់សំខាន់យមអង្គរៀនសួរចម្លើយតែតាមពិតណានក៏មានផលប្រយោជន៍ទៅរកឲ្យគេទៅរកឪពុកក្មេកចុងក្រោយរបស់កាត់គាត់គឺពុកនាងអៀននីមេទន្ទឹមនេះគាត់ក៏ទៅរកសង្សារដើមរបស់គាត់នោះរកចុះរកឡើងតែឃើញនៅបារាយងួនកំហៀងនេះដូច្នេះឆ្លៀតពេលអាដែរទៅដើម្បីសុំមេ ទៅដើម្បីជាផលប្រយោជន៍ការងារបដិវត្តកាលនោះអាចយើងហៅថាបដិវត្តអញ្ចេះទីចុះតាមពិតវាជាការងារអុក្រិតក្នុងការដែលចាប់គេយកមកដាក់គុកហើយមកបាញ់ចោល
nát gót đào bia bình đài tập bộ môn bình tập bộ môn bình nốt màu ao tầm mê thì hiền ao tầm mê bình lý ao tầm sấy nương bộ môn cho bộ môn lắng đòi tầm mình xưa tục tục tật này anh đi chơi tập mòm đòi tầm doctor rót cốt bong thọ khiom màu ấy mình tập nông đại tràn được chưa nè từ tầm bắn bị chụp bụng chụp bò đi chỉ cà bịch chụp tụp tụp bụng chụp bụng chụp bò lắm bắn được từ nó bỏ cái nơi ta lấy nâng nồi nghĩa là chỉ cà chắc thì khiến chắc bị lịch chắc chỗ á chỗ màu nông cái bàn tay đó là dạng cà ri pi nơi bề lịch không lăng căng cáp sầm đây chỉ sầm khăn bị tay khăn ông đối với những thầy khốn nạn đại châu mà so mà phải muối tỏ tay mê khi không được rút sân sến sân à sông bị phụ mê phía bệnh tiền đòi lại phụ mê phía nghĩa là đây bỏ không hỏi ta mọc tốt bây mê khi không sân à sông cả đó cầm mà ôi còn mà ôi nè chỉ đến bật sở rộng màu vĩnh mà đi dạng cao tầm bông vì mê là anh khang bị nốt kì bình chun máu ở thì họ đôi giang chất yêu ấy nữa, khang mua thằng thì chập bán kiểm chun màu. Còn bọn em nhìn nhận tất cả xong đây. Ôi thì họ đụng tập móng không xong xảy tập nạn cả tất cả xong nó. Rất cốt ấy không xong xảy. Nì. Tâm bốn chẳng, ai dầm này chạm tăng bị khi nhóm bập làng châu thư chế bà thiên. Từ đấy cứ xâm rập xâm rộng thầy khăn ông mê bình chun máu bàn tổ bán tốt bây mê bình chun màu hai cái đó đòi lạch như ở đây chỗ mà lo này cái mà chắc cả nơi khác nó bỏ kì xong chùm riêng lục thiên bằng này xong ở con lục bố nhằm xong bà to xong nổ tị bay bọc nhóm tệ tôn tân năng ca vơ đọc bài ca nơi khăn ông đầm nạng ca đầm bông này ca bằng ca mình tì so mà phây mùi ta lộ miền ca và chôm đầm bay riệp chom chia ca bằng ca tầm rung bay ca đầm bay phơ ca ri ca từ thân hạ lơ được bò lục phu to đứng môi coi giằng mày xong lục phu chui bấm phơi cái lại năng mình tịnh lắm chim điệp bá sa lục bá thiên khem sâu mạn nhàn chay nương sâm mù cành nhàn sơn nam đôi to tư mình đã bị lấy khem chôm tầm bông rồi biệt thưa bài ca cứ nạt cái ăn nó mặt men nón đi tiếp dương đường khơi nhảy lấy biểu su trong lại đường dục trong lại âm pi nè sau đây chụp lòng răng si khó âm pi lấy biểu su trong lại bậc nhom đào cày máu su trong lại bùa akisani sato ắt miên su ấy chán này mà đào thưa organ thôi ông ca lấy muối mê kia nè nà ở thì không mê kia nè nít tới bình tóc máu chốc rõ mà nà bố con đã ở mê kháng lưới ở mê kháng lưới chặt cháy có tam chập nít kia rồi bị bây ca muốn để trong lãng thuốc chỉ bật thiền bố tức đại bên nóng ọt miên kết ấy chẳng để ai ta nét ca chắc nít chắc kháng lưới kia tam kia ai tam rô hơi nít chỉ mê kia chỉ cố gác trong rốt nông nơi bê đây không căn cặp thôi chỉ bật thiền rồi bị bây ca tập xin đôi xong nó là mình chẳng ọc rộp mơn rộp con dân đặc này chỉ ở thị hòa xa lạc lưu ý chân này lưu ý rây cá nó có bị vọt đá mà dàng bị vọt được tam xa mặt tập hiệp rộp bọc mê so mà phây muối tại mà dàng tiết vì bị vọt được tam tùm rơ cá nây cá xâm răng rộp bọc bạc của mình cầm bởi dế bi chùm non muối tới chùm non muối nếu xong bình chạy chùn lô bởi thiên nơi chùm lại tí xa rây nạp này xong ở con nhâm xong bắt to từ chấm nói bị bay chấm nói tiếp bàn tay mình chia phần mình chia xong nốt tết cứ chia chấm nói đây nhâm xong bắt chẹt bắt time đây lục bộ ban chia lại cà pì mà xong mấy cái đôi chia mà xong một ngày nhâm xong bắt chẹt mối bẹp con tên nâng ở bành hà cục nơi tạc máu mà xong mấy nâng lục bộ thà cục nơi tạc máu nâng cứ bằng cả là nơi ngày tì môi mị thổ nam con tất ngày đọc bằng bơ mê xong tốt ngày đọc bằng bơ mê xa một con bằng bốn rồi chất sập trăm nâng bình chọc từ với nơi ngày môi mị thổ nam một con bằng bốn rồi chất sập mối ta mến rưu cơ mình mến
ជំរាបប្រសាទលោកប្រធានហើយជំរាបប្រសាទកញ្ញាស្រីណាថាមិនច្បាស់ដល់ទៅ15មេសាហើយ1មិថុនាទេអាចក្រោយ15មេសាមួយថ្ងៃពីរហើយមេសាអស់សំទោសអូសភីហ៎មិថុនាមិនចង់ថ្ងៃមួយទេមិនដឹងថ្ងៃណាទេព្រោះយើងវិភាកទៅតាមការដែលណាត់ក៏ចុះឡើងមកសមកពីមួយដើម្បីបង្ហាញការងារនៅបង្ហាញការងារនៅគុកតាខ្មៅនេះដូច្នេះ បាទយើងសន្និដ្ឋានអញ្ចឹងនេះចុះនៅត្រឹមសន្និដ្ឋានឡើយទេអញ្ចឹងខ្ញុំសូមបន្តថាតើនៅពេលដែលពន្ធនាគារនៅពេលដែលមន្ត្រីនៅទឹកខ្មៅហ្នឹងត្រូវបានបញ្ចប់តើមន្ត្រីហ្នឹងគេយកទៅធ្វើអ្វីឬមួយក៏គេនៅតែរក្សាដើម្បីបន្តការឃុំខ្លួនតទៅទៀតឬមួយក៏យ៉ាងម៉េចដែរអរគុណកញ្ញាទីស្រីណាសូមជម្រាបប្រសាទលោកប្រធានថា រឿងនេះខ្ញុំសូមបញ្ជាក់ម្ដងទៀតខ្ញុំនិយាយមិនសាមញ្ញអាចមិនច្បាស់ក្រោយដែលណាត់គាត់មកតាក់ទងនឹងមិត្តហោនៅពេលដែលគាត់ចេញផុតទៅខ្ញុំឃើញគាត់មកប្រហែលដល់ក្នុងខែមិថុនាហ្នឹងគាត់ចាប់ពីនោះមកគាត់ចុះមកដូច្នេះគុកនៅតែខ្មៅហ្នឹងទុកចោលពេលឈួតនៅតែខ្មៅហ្នឹងទុកចោលហើយដល់ក្រោយមកថ្ងៃខែមិនចាំទេមិនដឹងជាចុង 76ឬដើម77បើតាមរំលឹកឡើងវិញអាចនៅក្នុងឆមាស 1 1977ដែលមេទូរស័ព្ទមកឲ្យខ្ញុំបកគល់អាគុកតាខ្មៅនេះទើបឲ្យក្រសួងសង្គមការិច្ចគេប្រាជ្ញាមន្ត្រីពេទ្យឡើងវិញហើយពេលនឹងហើយដែលខ្ញុំបានសុំពន្យាពេលដើម្បីកោះកាយយកអធិធិធិយកទៅដុតទៅអស់សិនសំបកគល់សរុបមកតាំងពីពេលដែលគុកនេះចាប់ប្រើឈប់លេងឃុំឃាំងមនុស្សគុកនេះទុកចោល សូមអរគុណលោកខ្ញុំសូមបញ្ជាក់នៅចំណុចទី 2 មកសមមិញលោកបានមានប្រសាសន៍ថាមុននៅពេលដែលលោកមកដល់ភ្នំពេញដំបូងលោកបានរៀនទទួលការវគ្គបណ្ដុះបណ្ដាលចប់លោកក៏មានរយៈពេលប្រហែលថ្ងៃដើម្បីរងចាំទទួលភារកិច្ចថ្មី ហើយទន្ទឹមនឹងនោះដែរលោកក៏បានស្នើទៅមេថាសូមទៅកាន់ខាងមន្ត្រីឧស្សាហកម្មតើការដែលលោកស្នើសុំទៅកាន់មន្ត្រីឧស្សាហកម្មហ្នឹងតើលោកបានស្នើសុំប្រមាណលើកប្រមាណសារដែរប្រមាណដងដែរមុននឹងធ្វើប្រធានរបស់លោកថ្នាក់ដឹកនាំរបស់លោកសម្រេចឲ្យលោកទៅធ្វើជាប្រធានមន្ត្រីស 21 សូមជម្រាបប្រសាទលោកប្រធានកញ្ញាស្រីណាចនៅតែច្រឡំថ្ងៃខែនៃការដែលខ្ញុំសូមទៅឧស្សាហកម្មនេះនៅពេលដែលបងចេញអនចោះទៅប្រមូលកម្មកោពីជនបទចូលមកក្រុងភ្នំពេញវិញសូមជម្រាបអង្គសហប្រជាការទាំងមូលថាក្រោយ 17 មេសាបកគុំនេះកម្ពុជាជំនះចេញទាំងអស់កម្មកោក៏ជំនះចេញ អ្នកមន្ត្រីរាជការក៏ជំនះចេញមីតុនក៏ជំនះចេញជាងកាត់សក់ក៏ជំនះចេញតែទាំងអស់អត់មានសល់ទេអ្នកដែលមករស់នៅភ្នំពេញបន្ទាប់ពីនោះមកគឺពួកកងតបបដិវត្តន៍នៅក្នុងខែ 5នៅពេលដែលដោះស្រាយបញ្ចប់ការងារនៅមន្ទីរ 13ចប់ហើយខ្ញុំឧស្សាហ៍ជិះម៉ូតូដូចកញ្ញាជ្រាបហើយ អង្គជំនុំជម្រះជ្រាបទៅហើយថាខ្ញុំបានម៉ូតូថ្មីមួយជិះមកផ្ទះបងអនចាស់ផ្ទះបងកនហើយនៅផ្ទះបងកែវដើម្បីរងចាំក្រែងលោកអង្ការហើយនៅពេលដែលរងចាំនឹងហើយគេមកភ្នំពេញស្ងាត់អស់ពេទ្យក៏មកភ្នំពេញមន្ទីរជំនាញមន្ទីរបង្ខៀវក៏មកភ្នំពេញអស់ពួកអង្គភាពភូមិភាពពិសេសមកអស់ ខ្ញុំឆ្លៃឆ្លាដៃមិនចេះអញគេទុកចោលកំបុតករីដឹងអានឹងគិតដែរអីអានឹងគិតដែរដល់ឃើញបងអន់ទៅងវគាត់ជិញអន់ចុះទៅប្រមូលកម្មកងងវគាត់ខ្ញុំថាខ្ញុំទៅធ្វើរងចាក់ជាមួយបងដែលថាបងជួយសុំខាងលើខ្ញុំផងបងអន់អើអើឥឡូវថ្ងៃនេះចាំ
ើតាមខ្ញុំចាំថ្ងៃដែលខ្ញុំជួបបងអននោះប្រហែលថ្ងៃ23ឧសភា1975ហើយក៏អោកខ្ញុំចាំអាទិត្យទៀតគឺថ្ងៃ31ឧសភាថ្ងៃ31ឧសភាជួបគ្នាខ្ញុំក៏អដល់ខ្ញុំទៅថ្ងៃ31ឧសភាមិនជួបបងអនជួបនិរសាបងអនមិត្តសៀឲ្យសម្បត្តិបងអនមកថាអង្គការអត់ឲ្យមិត្តមកឧស្សាហកម្មទេមិត្តនៅរងចាំភារកិច្ចដែលអង្គការចាត់តាំងដូច្នេះតាំងពីចុងខែឧសភាខ្ញុំសូមបញ្ជាក់ម្ដងទៀតណាមិនកំណត់ថ្ងៃឲ្យច្បាស់ចំដោយខ្ញុំជម្រាបអង្គប្រជុំនៅពេលនេះប៉ុណ្ណឹងពេកទេសូមកញ្ញាកុំប្រកាន់ក៏ប៉ុន្តែមុនតែងតាំងខ្ញុំបង្កើតស21ដល់បង្កើតស21ដូចខ្ញុំជម្រាបអង្គសវនកម្មសាមញ្ញអញ្ចឹងក្រោយពីឧទិសនាមហើយក៏ថាអឺខ្ញុំក៏នៅយោធាតរទៀតមិត្តក៏នៅសន្តិបាលតរទៀតអានឹងគេលួងលោមយើងប៉ុណ្ណឹងដល់គេលួងលោមយើងប៉ុណ្ណឹងថ្នាក់ដឹកនាំហើយយើងហ៊ានប្រកែកកបុតកោនឹងខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងសូមអរគុណលោកមុននឹងឈានចូលទៅដល់ការបញ្ជាក់នៅចំណុចមួយជាចំណុចចុងក្រោយនាងខ្ញុំក៏សូមជម្រាបជូនលោកពូដែរតកតងនឹងការបញ្ជាក់របស់នាងខ្ញុំនេះខ្ញុំសូមឲ្យឆ្លើយខ្លីបំផុតដើម្បីងាយយល់ទាំងអស់គ្នាអឺម្សិលមិញហ្នឹងលោកពូបានមានប្រសាសន៍ថាលោកពូក៏បំណងរបស់លោកពូពិតប្រាកដគឺចង់ធ្វើជាគ្រូបង្រៀនតើមែនឬក៏មិនមែនសូមជម្រាបលោកប្រធានជាទីគោរពសំណួររបស់ទីស្រីណាបញ្ជាក់នេះខ្ញុំសូមឆ្លើយតាមម៉ាត់តាមសំណួរពោរបស់នាងទឹកបាទតែរងចាំអាភិរកិច្ចទៅជាគ្រូនោះវាមិនបានទេមកជាតិហើយខ្ញុំសូមបន្តទៅទៀតពេលកំឡុងពេលដែលលោកពូបានមកនៅភ្នំពេញដែលបញ្ចប់វគ្គបណ្ដុះបណ្ដាលហើយនៅភ្នំពេញប្រហែលថ្ងៃដែលបានម៉ូតូជិះហើយលោកពូបាននិយាយថាលោកពូបានទៅបានទៅឃើញវិទ្យាល័យមួយដែលហៅថាវិទ្យាល័យបញ្ញាយ៉ាតនិងមួយទៀតទៅឃើញនៅវិទ្យាល័យព្រះស៊ីសវត្តតាមែនឬក៏មិនពុំមែនហើយពេលនោះលោកពូក៏មានកើតមានគំនិតមួយថាវិទ្យាល័យទាំងពីរហ្នឹងគឺជាកន្លែងមួយងាយស្រួលនៅក្នុងការឃុំឃាំងមនុស្សក៏ដូចជាងាយស្រួលនៅក្នុងការសួរចម្លើយតាមមែនឬក៏ពុំមែនជំរាបប្រសាទលោកប្រធានកញ្ញាស្រីណាបែបច្រឡំហើយច្រឡំនឹងវិទ្យាល័យស៊ីសវណ្ណខ្ញុំអត់ដែលមាននិយាយដល់សោះវិទ្យាល័យស៊ីសវណ្ណខ្ញុំធ្លាប់នៅរៀនវិទ្យាល័យស៊ីសវណ្ណ2ឆ្នាំក៏ប៉ុន្តែកន្លែងនេះខ្ញុំយកប្រើធ្វើគុកគឺវិទ្យាល័យភញាយ៉ាតសូមបញ្ជាក់ជូនកញ្ញាថាវិទ្យាល័យភញាយ៉ាតនេះជាពាក្យដែលប្រើចំនួនសង្គមរាជនិយមបន្ទាប់មកចំនួនរណលបើតាមខ្ញុំចាំគេហៅថាវិទ្យាល័យទួលស្វាយព្រៃបន្ទាប់មកសម័យខ្មែរក្រហមគឺខ្ញុំយកប្រើជាគុកស21អឺខ្ញុំសូមបញ្ជាក់ម្ដងទៀតអឺពេលដែលលោកឃើញវិទ្យាល័យបញ្ញាយ៉ាតដំបងភ្លាមលោកកើតមានគំនិតថាគឺជាកន្លែងមួយដែលងាយស្រួលនៅក្នុងការឃុំឃាំងក៏ដូចជាងាយស្រួលនៅក្នុងការសួរចម្លើយតាមមែនឬប្រមែនខ្ញុំសូមតាមចម្លើយដោយខ្លីបំផុតកញ្ញាស្រីណាខ្ញុំយកកន្លែងនេះធ្វើជាកន្លែងឃុំឃាំងប្រហែលក្នុងខែ4 1976ការមានអារម្មណ៍យកកន្លែងនឹងធ្វើគឺនៅពេលដែលក្រោយខ្ញុំឡើងធ្វើប្រធានហើយទេតាមបាទដើមឡើយខ្ញុំអត់គិតទេធ្វើអីធ្វើតើអាណានឹងណានឹងតើរួចគេទទួលខុសត្រូវនឹងសុំបញ្ជាក់ប៉ុណ្ណេះតើពេលនោះលោកពេលដែលលោកឃើញវិទ្យាល័យបញ្ញាយ៉ាត់ដំបងតើលោកអត់មានគំនិតមួយថាតើចង់បង្កើតឲ្យទៅជាសាលារៀនមួយឡើងវិញដែលស្របទៅទឹកគោបំណងរបស់លោកកាពីដំបងអើយដែរឬក៏យ៉ាងម៉េចចលនាបង្កើតសិក្សាធិការគឺបាក់សម្រេចសមត្ថភាពខ្ញុំម្នាក់ឯងទោះបីចង់ទៅធ្វើគ្រូយ៉ាងម៉េចក៏ដោយក៏មិនទៅដែរសូមបញ្ជាក់ថារដ្ឋមន្ត្រីក៏សូមអប់រំចិត្តប្រពន្ធមេខ្ញុំនឹងហ្មង
Madame Sunsen. Tại càng nghe gặp xe, càng nghe bộ đầy gặp xe. Nhóm nơi khóng càng gặp rộng bộ đầy gặp. Khóng ạc miền hiên nức nghe tự đâu. Trong bà át vỡ áo vịt xa lên lý lãng bình ấy thật chứ xây thì ạc miền bà rộng. Ất lọt tập hiệp. Ta lộ mình miền bẩm nón trong sân á xông, xạ lộ bóng sân á xông, đôi cao lại lộ xạ ban xạ lộ bóng sân á xông mời vị trí lại bình dạ năng tới chứ mình tí khôn khen. Xạ tí cả đi, cả nhà. អត់មានចំណងប្រធានអ្នកបកប្រែសុំឲ្យកញ្ញាទីស៊ីណាសាឡើងបន្តិចមេធាវីនិយាយសាឡើងវិញហើយមានការប្រយ័ត្នប្រយែងក្នុងការប្រើប៊ូតុងក្នុងការបើករឺក៏បិទមីក្រូនេះពីព្រោះប្រព័ន្ធវាតេតិនជាមួយនឹងប្រព័ន្ធនៃការបកប្រែហើយបើយើងនិយាយទៅហើយអត់ចុចវាខណ្ឌស្ដាប់អត់បានទេណាហើយកណានិយាយរួចហើយបើអត់បិទទេ សូមអភ័យទោសលោកប្រធានក៏ដូចជាអង្គសំណាកការដែលសារខ្ញុំអត់ធ្លាប់ប្រើដល់អញ្ចឹងទៅមានបញ្ហាមួយវាពិបាកបន្តិចហើយចំណុចមួយទៀតសូមអរគុណដែលលោកប្រធានជួយរំលឹកខ្ញុំនឹងសូមចាប់ដើមសំណួរខ្ញុំសារជាថ្មីសំណួរខ្ញុំចង់សួរថាតើលោកមានធ្លាប់សាក់លបងនៅក្នុងការស្នើសុំទៅថ្នាក់លើដើម្បីបង្កើតជាសាលារៀនតាមគោលគំនិតរបស់លោកដោយការស្នើសុំរបស់លោកដែលលោកធ្លាប់បានស្នើសុំទៅថ្នាក់លើរបស់លោកដើម្បីបង្កើតយកវិទ្យាល័យបញ្ញាយ៉ាតនេះដើម្បីបង្កើតទៅជាមន្ទីរឃុំឃាំងក៏ដូចជាមន្ទីរសួរចម្លើយ ជំរាបអង្គសាវនាការជាទីគោរពជំរាបកញ្ញាស្រីណាជាទីគោរពថាខ្ញុំអត់បាននឹកមានដល់នឹងទេនឹងជំរាបត្រង់អត់មាននឹកមានដល់នឹងទេចលនាសិក្សាធិការអត់ទាន់ចាប់ផ្ដើមទេទើបនឹងតែងសៀវភៅសិក្សាទេកម្រោងការសិក្សាធិការចំនួននោះបឋមសិក្សា 4 ឆ្នាំ មធ្យមសិក្សា 4 ឆ្នាំឧត្តមសិក្សា 4 ឆ្នាំទើបបន្តឯងសិភើបានមួយពីរប៉ុណ្ណោះដូច្នេះខ្ញុំគ្មាននឹកនាហ៊ានផ្ទេរវិទ្យាល័យភញ្ញាតទៅជាវិទ្យាល័យឡើងវិញទេគ្មានសោះអត់ហ៊ានសោះនេះវាជាអារម្មណ៍ដែលយើងត្រូវតែបត់ទៅតាមចលនាចំនួននោះ ចលនាចំនួននោះគេមិននឹកមានដល់សិក្សាធិការយើងក៏អត់បាននឹកមានអត់ហ៊ាននឹកមានអត់បាននឹកមានដែរសូមទោសនេះជាកំហុសមួយខាងផ្លូវចិត្តចំពោះមនុស្សជាតិអារ្យធម៌មនុស្សជាតិយើងសូមអរគុណចំពោះការឆ្លើយតបរបស់លោកពូហើយខ្ញុំក៏សូមអរគុណចំពោះអង្គសម្ណការនិងសូមអរគុណលោកប្រធានខ្ញុំសូមចប់សំណួរត្រឹមប៉ុណ្្នេះហើយនឹងសូមបន្តសំណួរនេះ Merci. Merci, Monsieur le Président. Madame, Messieurs les juges, je vais faire de mon mieux pour ne pas prendre trop de temps et j'aimerais annoncer que... Suivant les réponses qui me sont données, j'espère vraiment pouvoir conclure mon interrogatoire en 20-25 minutes. Puis-je continuer? Merci, Monsieur le Président. Bonjour, Monsieur. Mon nom est Alain Werner. Je représente avec T
collectif Shrina des partis civils du groupe numéro 1. Et j'ai quelques questions pour vous. Ma première question, monsieur, c'est un fait accepté entre l'accusation et la défense que dès mars 1976, Kim Vat, alias Hor, est devenu votre adjoint à S21 et était responsable au jour le jour des opérations de S21. Et c'est le point 36 des faits conjointement acceptés entre la défense et les coprocureurs. Et en audience, vous avez été plus précis. Et le lundi 27 avril, vous avez indiqué que Or était responsable lorsque vous êtes devenu en charge. Or était responsable des tâches militaires. Vous avez expliqué que les tâches militaires comprenaient les arrestations, la détention, les exécutions et Chung Hek. Et puis avant-hier, répondant au juge Lavergne, le mardi 28 avril, vous avez également indiqué que de mars à juin 1976, et j'ai bien compris que juin 1976 est une date sans grande précision, mais vous avez indiqué au juge Lavergne que de mars à juin 1976, le même Or, Kim Vat, était également en charge au jour le jour du fonctionnement de Ta Kmao, et que Nat, durant cette période, venait et partait depuis la province et se rendait à Phnom Penh. Ma question est la suivante. Comment Or faisait-il de mars à juin 1976 pour être à la fois en charge au jour le jour de S21, donc des arrestations, de la détention, des exécutions, et en même temps pour être en charge au jour le jour de Ta Kmao au prison? ជំរាបប្រសាសន៍លោកប្រធានខ្ញុំសូមឆ្លើយនិងសំណួររបស់លោកវេនណាដូចតទៅការងារនៅភ្នំពេញក៏ដោយដែលនៅក្រោមបញ្ជីរបស់ខ្ញុំពីខែ3ដល់ខែ6ហោមានភារកិច្ចយកគ្រប់កិច្ចការទៅបញ្ជាផលឲ្យអនុវត្ត គេជាអ្នកត្រួតពិនិត្យពីលើក៏ប៉ុន្តែបើគ្មានបញ្ជាខ្ញុំគេក៏មិនទៅបញ្ជាផលពាសវាលពាសកាលដែរនេះការពិតមួយការពិតពីរណាត់គាត់មិនមានមករាល់ថ្ងៃទេដើម្បីបង្ហើយការងារនៅគុកតាខ្មៅយូរយូរខ្ញុំឃើញគាត់មកម្ដង ដោយបានអនុញ្ញាតពីមេច្បាស់លាស់មកតាកតងជាមួយនឹងហោឲ្យបង្ហើញការងារចាស់ដូចនេះរឿងនៅគុកតាខ្មៅក៏ដោយហោក៏អត់ចោះទៅខ្លួនគាត់ទេគាត់អាចប្រើគេជាពិសេសអាចប្រើហុយឬប្រើពេងនេះសូមឆ្លើយបញ្ជាក់ប៉ុណ្ណេះការងារនេះអត់ជាន់គ្នារត់មិនរួចទេរត់រួចប្រកគេជាអ្នកបញ្ជា Toujours par rapport à Or, vous avez dit au juge Lavergne le lundi 27 avril que si Or commettait des erreurs, il était puni par vos supérieurs. Et en substance, vous avez dit la même chose au juge d'instruction. Et pour mon confrère, je me réfère au document procès-verbal d'interrogatoire à la cote des 20 du 2 octobre 2007. Et vous avez dit que si quelqu'un s'évadait de S21, alors Or serait puni et était responsable devant le parti. Ma question est celle-ci, monsieur. Quand Or commettait des erreurs, est-ce que cela avait aussi des conséquences pour vous?
ខ្ញុំគាត់ធ្វើខុសតើវាមានការប៉ះពាល់ទៅដល់លោកដែរឬទេលោកប្រធានជាទីគោរពខ្ញុំសូមឆ្លើយខ្លីមួយម៉ាត់មុននឹងអធិប្បាយអស់ច្បាស់បើកំហុសនឹងធ្ងន់ធ្ងរពិតជាប៉ះពាល់ដល់ខ្ញុំឧទាហរណ៍បើសិនជាហូរក្បត់បាក់ចាប់អាវុធសម្រាប់ខ្ញុំ នំអ្នកទោះរត់ទៅខ្ញុំស្លាប់បើសិនជាគាត់មិនបានសម្រាប់ទេគាត់គិតតែនំតែគ្នារត់ចាញ់កេងទៅខ្ញុំក៏ទទួលខុសត្រូវក្នុងនោះដែរដែលមើលមិនដល់គ្រប់ក្រុមមិនដល់ឲ្យហូររត់រួចនេះជាកំហុសធ្ងន់ធ្ងរក៏ប៉ុន្តែកំហុសដែលមានមកបើតាមខ្ញុំចាំមាន 3 លើក ទីមួយគឺយើងខ្ញុំនំគ្នាដល់លេងបីនាក់ទៅក្រៅទៅសុំមន់គេយំចំអ្នកទោះរត់រួចម្នាក់ខ្ញុំហើយនឹងមិនហោមេអត់ហ៊ានថាមអត់ស្រីឲ្យថាម៉េចមួយម៉ាត់ទេក៏ប៉ុន្តែសបាត់វិញខ្លួនអត់ចេញដល់តាណាយប់ពីទាំងពីរនាក់នេះកំហុសលើកទី 2 អាចារ្យកងយកកំភ្លើងបានក៏មេមិនស្ដីឲ្យតែយើងខ្ញុំពីរនាក់ប្រឹងរៀងខ្លួន ធ្វើម៉េចកុំឲ្យកើតបញ្ហានេះទៀតនេះខ្ញុំសូមលើកឧទាហរណ៍ចឹងកំហុសបែបនេះហោអត់មានប៉ះហោក៏មិនបានមេស្ដីឲ្យហើយខ្ញុំក៏អត់មានប៉ះពាល់តែកំហុសមួយទៀតហោប៉ះពាល់កំហុសហោធ្វើឲ្យបែកការសម្ងាត់នេះចម្លើយពេលនោះមនុស្សកំពុងតែឆ្លើយដាក់សោភឹមបងសោភឹមលេខាភូមិភាគបូព៌ានេះហោធ្វើឲ្យបែកការដឹងដល់មេខ្ញុំអត់ដឹង Vous avez indiqué, monsieur, en audience hier, le mercredi 29 avril, que lorsque vous êtes devenu en charge de S21, vous avez reçu un téléphone communiqué avec votre supérieur Sun-sen. Ma question est celle-ci. Lorsque S21 est devenu opérationnel en octobre 1975, est-ce que Nat lui-même a reçu un téléphone pour communiquer avec ses supérieurs? ថាតាណាគាត់ទទួលបានទូរស័ព្ទក្នុងការតាក់ទងជាមួយមេរបស់គាត់ដែរឬទេសូមជម្រាបប្រសាទលោកប្រធាណាតគឺជំនួយការសេនាធិការចេញពីខ្ញុំទៅទៅគ្រប់ក្រងអាកិមនីយកម្មយោធាកិមនីយកម្មយោធានេះវាជាអ្នក ទទួលបញ្ជាពីមេឲ្យផ្ដល់ទូរស័ព្ទពិសេសមួយនឹងមកឲ្យខ្ញុំក៏ប៉ុន្តែអាខ្លួនវាវាអត់មានអាទូរស័ព្ទពិសេសនឹងប្រើទេស្តង់ដារទូរស័ព្ទពិសេសនៅទីតាំងអសរ B ដែលខ្ញុំចាទុកក្នុងផែនទីភ្នំពេញរបស់ខ្ញុំដូច្នេះណានអត់មានទូរស័ព្ទពិសេសនឹងប្រើដូចខ្ញុំទេបន្ទាប់សមត្ថមិនថែម Maintenant, par rapport aux différents groupes qui formèrent le personnel de S21 au début, vous avez indiqué au juge Laverne le mardi 28 avril que quasiment tous les membres de la division 703 furent ensuite purgés à S21, de même que de nombreux agents gouvernementaux de Phnom Penh. Et vous avez indiqué le même jour au juge Laverne que dans le groupe des personnes qui venaient de M13, personne ne fut purgé à S21. Ma question, monsieur, est celle-ci. Est-ce que c'est parce que vous étiez protégé par Sun-sen, puis protégé par Nunchea, que personne dans votre groupe ne fut purgé à S21?
Look. លោកប្រធានជាទីគោរពខ្ញុំសូមឆ្លើយបញ្ជាក់នឹងចំនួនរបស់ខ្ញុំសូមបញ្ជាក់ថាបັດតិភិបជាក់ស្ដែង បុគ្គលិក ចំណែកពួកកងពលមកពីប្រាំពីររយបីអ្នកណាដែលជាកូនចៅចាស់របស់មិត្តហោក៏អ្នកណាដែលជាកូនចៅចាស់របស់មិត្តហោក៏មិនប៉ះពាល់ដែរពីព្រោះក្នុងជួបកុម្មុយនីកម្ពុជា កូនវាស្ដាប់មេមេវាយឹតយងកូនវាការពារកូននេះវាយឹតយងគ្នាទៅវិញទៅមកអញ្ចឹងនិយាយយ៉ាងនេះ និយាយយ៉ាងនេះมันមានបាននេថាខ្ញុំទម្លាក់កំហុសទៅលើអ្នកស្លាប់ថាមិនគ្រប់ហោរឿងពិតគឺសកម្មភាពដែលប្រព្រឹត្តហើយ យើងខ្ញុំអប់រំម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតមិនស្ដាប់បើសិនជាយើងទុកទៅក៏អាចមិនស្រួលដល់ខ្លួនឯងអានឹងត្រូវតែរៀបការទៅខាងលើ ខ្ញុំបានលើកឧទាហរណ៍មិនសិលមិញពីអ្នកគឺមិត្តហៈនិងមិត្តផលសួរចម្លើយហើយវាយឲ្យទល់ដាច់ចម្លើយអស់ម្ដងហើយម្ដងទៀតដូច្នេះត្រូវបានខ្ញុំរាយការណ៍ទៅខាងលើអុយឲ្យតែខ្ញុំរាយការណ៍ទៅហើយមានហេតុផលច្បាស់លាស់ហើយដោយមុននឹងរាយការណ៍ខ្ញុំសិតទៅគិតដែរការជើងអុកខ្លួនឯងដែរការជើងព្រួលខ្លួនឯងដែរកុំឲ្យមានស្ដីឲ្យថាដោយសំអប់ដោយ ចេះតែជឿគេរៀបការពីក្រោមមិនបានពីបច្ច័យខ្ញុំគិតខ្លាចខ្លួនដែរហើយសរុបមកម្សិលមិញខ្ញុំបានរៀបការជម្រាបលោកចៅក្រុមឡាវែងថា ខ្ញុំអត់ដាក់កំហុសថាអ្នកដែលស្លាប់ទៅគ្នាសុទ្ធតែខុសបានជាគេកាត់ទោសគ្នាប្រហារជីវិតទេខ្ញុំទទួលស្គាល់ថាខ្ញុំជាលេខាជាអ្នកអប់រំគេ
ខ្វះការពុះពៀខ្វះការពិនិត្យពិច័យបញ្ហានេះឲ្យមកចាប់ដូច្នេះខ្ញុំមានទូនីតិ1ដូច្នេះខ្ញុំមានទូនីតិ1ក្នុងអក្រិតកម្មទៅលើកូនចៅខ្លួនឯងជាប្រកាសអត់ប្រកែកដូច្នេះនិយាយថាខ្ញុំអាងសំសេនឬខ្ញុំអាងនួនជាអាយើងមើលវិចម្លាយទៅវាឃើញជាហាក់ដូចអញ្ចឹងមែនព្រោះប្រមាណអ្នកហ្នឹងគេទុកខ្ញុំដូចឆ្កែគេគេជួយទុកចិត្តខ្ញុំមែនអរជំរះប្រកាសសម្រាប់20នាទីរហូតដល់ម៉ោង11អញ្ជើញចូលវិញហើយលោកមេតាវីអាឡង់វីងណឺបើមានទំនួលអ្វីទៅសួរបន្តចាំពេលចូលត្រឡប់មកវិញទៅបន្តទៀត